តិថារីណាហ្វូដហេតបលថ្ងៃនេះខ្ញុំនឹងមករីវីយូតាក់ទងទៅនឹងតុកធម្មជាតិមួយជាប្រភេទតុកបាយជាប់សាច់បោកសាច់ក្រយៅកប់តែម្ដងចាជូតអស់លោកអ្នកទស្សនាចំពោះអស់លោកអ្នកដែលកំពុងតែស្វែងរកតុកប្រភេទបែបធម្មជាតិហើយមានជាប់បោកអញ្ចឹងសូមកុំរំលងតុកមួយនេះអីនេះជាប្រភេទតុកបោកដែលកម្រមែនទែនខ្នាតធំល្មមសម្រាប់យើងធ្វើការដាក់តាំងនៅកន្លែងតុកពិសេសត្រង់ថាតុកនេះជាប្រភេទសញ្ញលក្ខណ៍ឯកុលវាជាប្រភេទគុលមួយគុលតែម្ដងសម្បជាថានេះជាប្រភេទឈើធ្នង់អ្នកនរគ្នាឈើធ្នង់ដែលជាប្រភេទឈើកម្រមែនទេក្នុងពេលបច្ចុប្បន្ននេះពួកអស់លោកអ្នកដែលចង់ដឹងព័ត៌មានលម្អិតអំពីតុកមួយនេះសូមធ្វើការទំនាក់ទំនងដែលលេខទូរស័ព្ទរបស់គាត់នៅក្នុងវីដេអូនេះតែម្ដងគ្រាន់តែអ្នកទាំងអស់គ្នាប្រាប់ថាខ្ញុំបានឃើញរូបនេះនៅក្នុង channel របស់ខ្ញុំ Dina Food Table គាត់នឹងដឹងហើយគាត់នឹងប្រាប់ព័ត៌មានលម្អិតអំពីតុកនេះដល់អ្នកទាំងអស់គ្នាចំពោះរូបព័ត៌មានតកតងទៅនឹងសេវាកម្មដឹកជញ្ជូនអីគឺសួរគាត់លម្អិតទៅគាត់នឹងរីករាយប្រាប់ហើយចំពោះការតាមដាននៅវីដេអូនេះហើយបើមានកំហុសខុសឆ្គងមេត្តាខន្តីបែបទៅផងហើយចំពោះអ្នកថ្មីដែលចូលមកទស្សនាវីដេអូនេះសូមកុំភ្លេចជួយចុច Subscribe នៅ Channel នេះផងអរគុណទឹកចិត្តអ្នកទាំងអស់គ្នាដែលជួយគាំទ្រនៅ Channel នេះខ្ញុំនឹងព្យាយាមស្វែងរកអ្វីដែលថ្មីល្អៗចាំមកចែករំលែកដល់អ្នកទាំងអស់គ្នាទៀតអរគុណជម្រាបជូនគ្នានៅវីដេអូក្រោយៗទៀត